រថយន្ត SUV ប្រណិតទាំង5ដែលមានតម្លៃថ្លៃបំផុតនៅក្នុងពិភពលោក SUV ដែលមានពាក្យពេញមកពី Sport Utility Vehicle ជាប្រភេទរថយន្តដែលមានតួខ្ពស់ហើយមានការពេញនិយមប្រើប្រាស់ជាច្រើនពីសំណាក់មហាជនដោយសារតែរូបរាងអំណោយផលផ្ដល់កន្លែងធំទូលាយនិងបើកបរបានសឹងគ្រប់ស្ថានភាពជាការពិតណាស់ដោយសារតែកំណើនទីផ្សារនៃការប្រើប្រាស់រថយន្ត SUV តួខ្ពស់នេះក្រុមហ៊ុនក៏បានផលិតរថយន្តប្រណីតជាច្រើនដែលធ្លាប់តែមានតែរថយន្តតួទាប Sedan ក៏ងាកមកផលិតរថយន្ត SUV ទៅក្នុងត្រកូលថ្មីបន្ថែមទៀតផងដែរហើយចំពោះរថយន្តដែលផលិតតែ SUV សតវិញកាន់តែបន្ថែមនៅលក្ខណៈពិសេសនិតិភាពក្នុងការរចនារូបរាងឲ្យរថយន្ត SUV របស់ខ្លួនកាន់តែមានតម្លៃមួយកម្រិតថែមទៀតផងថ្ងៃនេះយើងខ្ញុំនឹងនាំយករថយន្ត SUV 5ប្រភេទពី5ក្រុមហ៊ុនផ្សេងគ្នាដែលមានតម្លៃថ្លៃលើសលប់ទី5 Mercedes AMG G63 SUVតម្លៃចាប់ផ្ដើមលើទីផ្សារបរទេសគឺ142,800 ដុល្លារអាមេរិកហើយទំហំស៊ីឡាំងវិញគឺ 4.5 លីត្រ V8 កម្លាំងសេះ563សេះទី4គឺ Lamborghini Urus តម្លៃចាប់ផ្ដើមលើទីផ្សារបរទេសគឺ200,000ដុល្លារសហរដ្ឋអាមេរិកហើយទំហំស៊ីឡាំងសាំងគឺ 4.0 លីត្រ V8 កម្លាំងសេះវិញគឺ641សេះទី3គឺ Land Rover V8 Supercharged SV Autobiography LWB តម្លៃចាប់ផ្ដើមលើទីផ្សារបរទេសគឺ2,700ដុល្លារអាមេរិកទំហំស៊ីឡាំងគឺ 5.0 លីត្រ V8 កម្លាំងសេះវិញគឺ557សេះទី2គឺ Bentley Bentayga Mariner AWD តម្លៃចាប់ផ្ដើមលើទីផ្សារបរទេសគឺ298,000ដុល្លារសហរដ្ឋអាមេរិកឯទំហំស៊ីឡាំងសាំងគឺ 1.0 លីត្រ W12 ហើយកម្លាំងសេះវិញគឺ600សេះទី1គឺ Rolls-Royce Cullinan តម្លៃចាប់ដើមលើទីផ្សារបរទេសគឺ325,000ដុល្លារសហរដ្ឋអាមេរិកឯទំហំស៊ីឡាំងគឺ 6.75 លីត្រ V12 ឯកម្លាំងសេះគឺមិនមានទិន្នន័យនោះទេ